ពួកគាត់ប្រកាសថាពួកគាត់ទេក៏ឯងទាំងឡាយនោះក្រុមលោកញាណនឹងជើញបងសន្តិនៅទីនេះតាមបេសកកម្មយ៉ាហាពួកញាហើយឲ្យពួកអោយជ័យត្រង់ប្រាក់ទាំងពួកប្របីខ្លួនទាំងពីរប្រុសទាំងអ្នកក្មេង
Thank you.
sana. Kau tak tahu.